តីតស្ថានកុងស៊ុលសូវៀតប្រចាំនៅខេត្តព្រះសីហនុកំពុងរងការរំលោភយកក្រុមប្រជាប្រដ្ឋបានឲ្យដឹងថាពេលនេះអតីតស្ថានកុងស៊ុលសហភាពសូវៀតប្រចាំនៅឯខេត្តព្រះសីហនុដែលមានទីតាំងក្នុងភូមិ3សង្កាត់3ពេលនេះកំពុងរងការរំលោភបំពានយកធ្វើជាកម្មសិទ្ធិពីក្រុមអ្នកមានលុយយោងតាមសេចក្តីរាយការណ៍ថាផ្ទៃដីដែលនៅខាងក្រោមក្បែរក្បែរអគារកំពុងត្រូវបានគេឈូសឆាយពង្រាបសង់ផ្ទះនិងដឹកចេញដើម្បីធ្វើរបងពាត់យកដីដែលវាអាចនឹងធ្វើឲ្យបាក់អគារសំណង់ចាស់ចាស់ទាំងនោះប៉ុន្តែក្រុមមន្ត្រីហាក់ដូចជាពុំមានចំណាត់ការឲ្យមានប្រសិទ្ធភាពឡើយពេលនេះបានត្រឹមតែឆ្លើយដាក់គ្នាយករួចខ្លួនតាក់ទងទៅនឹងបញ្ហានេះលោកលីវណ្ដាអភិបាលរងក្រុងទទួលបន្ទុកសំណង់បានបញ្ជាក់ថាលោកមានសិទ្ធត្រឹមតែបញ្ជាឲ្យផ្អាកជាបណ្ដោះអាសន្នប៉ុណ្ណោះដោយឲ្យម្ចាស់ដីទៅសុំច្បាប់ទៅដំណើរការបានក្រៅពីនេះគឺជាសមត្ថកិច្ចរបស់ជំនាញរ៉ែនិងធម្មពលចំណែកលោកប្រាក់ច័ន្ទប្រាថ្នាប្រធានមន្ទីររ៉ែនិងធម្មពលបានបញ្ជាក់យ៉ាងខ្លីថាចំពោះទីតាំងកាយដីចំណុចអតីតស្ថានកុងស៊ុលសូវៀតនោះពុំទាន់សមច្បាប់នៅឡើយនោះទេរហូតមកដល់រសៀលថ្ងៃទី4ខែតុលានេះហើយបើសុំក៏លោកមិនអនុញ្ញាតដែរប៉ុន្តែបើគេកាយដីក្នុងកម្មសិទ្ធិហើយពុំធ្វើអាជីវកម្មខាងមន្ទីរលោកក៏ពុំមានទួនាទីនោះទេគឺសម្រាប់ទៅលើអាជ្ញាធរដែនដីជាអ្នកកំណត់